ពិភពលោកបាទបាទចាំមើលចុងភៅបន្តិចបាទដូចខ្ញុំបាទជម្រាបចឹងគេថាដើរមកស្តាប់បាយឃើញអត់បាទបាទអត់មានសមអត់មានអីទេបាទឃើញជួបថតបដហើយបាទបាទនេះណែអ្នកសម្អាតទាបាទបាទអ្នកសម្អាតទាបាទបាទនេះកោះពោះវៀនបាទបាទកោះអឺញ៉ាញ់ណាអូពោះបាទជូគុនម៉ែបាទតែបើជូគុនម៉ែយើងពីដើមលឿងអានេះសតាតនលីអត់តនលីបាទហើយល្ងាចនេះមកហូបអីល្ងាចនេះបាទលៀងអ្នកផ្ទះមកហូបអីអូទីទីហ្នឹងហើយបាទទីបើជូគុនម៉ែអត់ទីចំភៅកុំស្កាប់បាទឯណោះចំភៅញ៉ាំបណ្ដើបណ្ដើបាទឥឡូវលឺអ្នកចម្រៀងស្រីឥឡូវយើងទៅថតអ្នកចម្រៀងស្រីបន្តិចទៅបាទបាទតែអញ្ជើញទៅមើលអ្នកចម្រៀងស្រីមកបាត់អត់អូតាតាយូវេកតាតាយើងក៏មើលអ្នកជារៀងត្រីបបរណាអានាអូសាក់តាអូ
ทุ่งป่าลอยทุ่งป่า